រដ្ឋបាលខេត្តកំពតចាប់ផ្ដើមរៀបចំហេដ្ឋារចនាសម្ព័ន្ធទីក្រុងបូកគោហើយ រដ្ឋបាលខេត្តកំពតបានប្រជុំត្រៀមរៀបចំហេដ្ឋារចនាសម្ព័ន្ធក្រុងថ្មីក្រុងបូកគោនឹងរៀបចំទីកន្លែងសម្រាប់មន្ត្រីរដ្ឋបាលក្រុងធ្វើការបណ្ដោះអាសន្ន នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តកំពតនៅល្ងាចថ្ងៃទី3ខែមិថុនាឆ្នាំ2021កន្លងមកនេះលោកជឿតាអភិបាលខេត្តកំពតបានដឹកនាំកិច្ចប្រជុំនេះដោយមានការសមាជិកចូលរួមពីអភិបាលខេត្តរងស្នងការមន្ទីររៀបចំដែនដីនគរូបនីយកម្មនិងសំណង់កិច្ចប្រជុំនេះបានលើកឡើងពីចំណុចពាក់ព័ន្ធជាច្រើនដូចជាលក្ខណៈ ភូមិសាស្ត្ររបស់ក្រុងបូកគោការរៀបចំតំបន់គោលប្រើប្រាស់ដីធ្លីការរៀបចំប្រព័ន្ធទឹកភ្លើងហេដ្ឋារចនាសម្ព័ន្ធរដ្ឋបាលក្រុងទីតាំងជាក់លាក់នៃការរៀបចំអគាររដ្ឋបាលក្រុងការផ្ទេរកិច្ចការមួយចំនួនពីរដ្ឋបាលស្រុកទឹកឈូទៅឲ្យរដ្ឋបាលក្រុងបូកគោនិងការគិតគូរពីការរៀបចំមន្ត្រីក្នុងរចនាសម្ព័ន្ធរដ្ឋបាលក្រុង ការរៀបចំទីកន្លែងបំពេញការងារបណ្ដោះអាសន្នរបស់រដ្ឋបាលក្រុងនិងការងារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈជាដើមអ្នកជំនាញនៃវិស័យអចលនទ្រព្យកម្ពុជាបានបង្ហាញពីសតិធនិយមចំពោះការបង្កើតក្រុងបូកគោថ្មីដែលអាចនាំមកនូវការវិនិយោគក្នុងបរទេសហើយបង្កើនសកម្មភាពវិនិយោគមួយកម្រិតទៀតនៅក្នុងតំបន់ក្រុងបូកគោមួយនេះ ជាការកត់សម្គាល់ចាប់តាំងពីរដ្ឋាភិបាលប្រកាសបង្កើតក្រុងនេះមានវិនិយោគិនក្នុងស្រុកជាច្រើនបានសម្រុកស្វែងរកការវិនិយោគបន្ថែមទៀតដោយខ្លះទិញដីសម្រាប់ទុកចំណែងផងនិងខ្លះទៀតទិញដីដើម្បីអភិវឌ្ឍគម្រោងរបស់ខ្លួននៅពេលអនាគតលោកកឹមសង្គ្រាមភ្នាក់ងារអចលនវត្ថុមួយរូបប្រចាំខេត្តកំពតបានលើកឡើងថា ចាប់តាំងពីរដ្ឋាភិបាលប្រកាសបង្កើតក្រុងថ្មីនេះយើងឃើញថាតម្រូវការដីធ្លីកាន់តែមានច្រើនឡើងហើយសកម្មភាពទិញលក់ដីធ្លីក៏ឃើញថាមានសន្ទុះជាងមុនបើទោះបីកម្ពុជាបានជួបវិបត្តិនៃជំងឺ COVID-19 ក្តីបច្ចុប្បន្នគម្រោងមួយចំនួនធំនៅខេត្តកំពតនៅតែបន្តសកម្មភាពសាងសង់ ហើយគម្រោងមួយចំនួនទៀតក៏បាននឹងកំពុងត្រៀមរៀបចំអភិវឌ្ឍបន្តផងដែរគេជឿថាក្រោយពេលរដ្ឋបាលខេត្តកំពតចាប់ផ្ដើមអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនឹងធ្វើឲ្យអ្នកវិនិយោគកាន់តែជឿជាក់នឹងចង់មកបណ្ដាក់ទុនវិនិយោគនៅក្នុងកំពតបន្ថែមទៀតជាក់ជាមិនខាន